្អង្គដែលពោបងប្អូនទាំងអស់គ្នាមិញដាច់ទៅបើអឺឯនឹងនឹងយកប្រធានបទអឺមួយតទៅនឹងបញ្ហានៅក្នុងជីវិតនេះដែលមានពុទ្ធបរិស័ទយើងអាជីពផ្សេងអឺអ្នកដែលមានសេចក្តីទុក្ខហ្នឹងមិនមែនមានតែមនុស្សចាស់ណាទាំងក្មេងទាំងចាស់ហើយអ្នកខ្លះហ្នឹងអឺក្មេងហ្នឹងសឹងតែមានវិបត្តិច្រើនជាងមនុស្សចាស់ទៅទៀតដោយសារមិនទាន់មានបទពិសោធន៍ច្រើននៅក្នុងជីវិតតែដល់ពេលជួបបញ្ហាទៅក៏អឺទប់ទល់មិនបានហើយអាចនឹងនាំឲ្យគិតខ្លីចង់សម្លាប់ខ្លួនអីទៅទៀតក៏មានដែរអឺជាបានខ្ញុំគណៈមកភាពគិតថាពធរនឹងមានសារៈសំខាន់សម្រាប់មនុស្សគ្រប់វ័យទាំងអស់ទាំងចាស់ទាំងក្មេងទាំងអឺទាំងស្រីទាំងប្រុសក្នុងវ័យណាក៏ត្រូវការអឺធម៌នឹងជួយដែលវាដូចជាយើងឈឺយើងវ័យណាក៏ត្រូវការប្រើថ្នាំដែរហើយធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងជាឱសថសម្រាប់ជួយសម្រាលទុក្ខមនុស្សកុំឲ្យមានសេចក្តីទុក្ខច្រើនពេកអញ្ចឹងបើមានពេលវេលាមានឱកាសក៏អាចឆ្លៀតដើម្បីយកថ្នាំមកទុកព្យាបាលផ្លូវចិត្តរបស់យើងអើធម៌របស់ព្រះអង្គអឺបញ្យល់ពីហេតុផលប្រាប់ពីវិធីកាត់បន្ថយសេចក្តីទុក្ខក្នុងជីវិតនឹងឧទាហរណ៍និយាយពីរឿងការប្រកាន់ហួងហែងមានអ្នកអញខ្លាំងស្អីស្អីទៅតែបានដូចអញរហូតអីជីវិតវាមិនមែនចេះតែបានដូចយើងចង់រហូតទេដល់យើងមានបញ្ញាមួយប្រាប់ខ្លួនឯងថាជីវិតនឹងវាមានឡើងវាមានចុះអឺហើយយើងត្រៀមខ្លួនឲ្យហើយវាដូចជាក្មេងប្រឡងបាក់ឌុបយើងវាបានរៀនហើយចឹងដល់ពេលទៅប្រឡងវាអត់សូវភ័យទេយ៉ាងណាជីវិតរបស់យើងនឹងយើងបានត្រៀមឲ្យហើយថាជីវិតនឹងវាមានពេលដែលនឹងជួបបញ្ហាជាយថាហេតុជាចៃដន្យនឹកស្មានមិនដល់ក៏មានតែជីវិតនោះមានគូសាបងផុសមួយនោះគាត់មានកូន2នាក់ហើយប្តីពូននឹងល្អប៉ុនជិះឡានទៅលេងនៅកំពង់សោមទៅគូគូថ្នាក់ស្លាប់ទាំងអស់ទៅហើយគាត់នោះអ្នករៀនសូត្រល្អមែនតើហើយសិតរឿងនឹកស្មានមិនដល់អ្នកណាគូគិតថាវាមិនគួរអញ្ចឹងសោះប៉ុន្តែរឿងវាគួរដោយសារវាកើតឡើងអញ្ចឹងប៉ុន្តែមានមែនថាបដោយប៉ុន្តែយើងប្រយ័ត្នប្រយែងទៅប៉ុន្តែវាអាចកើតឡើងជាយថាហេតុដោយចៃដន្យឬអីក៏អីអញ្ចឹងតែអញ្ចឹងបាននៅក្នុងធម៌នឹងឲ្យពិចារណាលោកពុទ្ធឲ្យពិចារណាឲ្យបានរឿយរឿយថាយើង
ចាស់យើងឈឺយើងស្លាប់ជាធម្មតាគ្មានអ្នកណាជៀសផុតបាននេះកុំឲ្យមានសេចក្តីប្រមាទហើយយើងអាចនឹងបែកបាក់ព្រាត់ប្រាសពីមនុស្សជាទីស្រឡាញ់ថ្ងៃណាមួយឬក៏ជាចៃដន្យឬក៏ជាយៈថាហេតុមិនខានទេមិនអាចខាត់ទេពិចារណារឿយរឿយទៅវាធ្វើឲ្យយើងមានស្មារតីមួយពេលដែលរឿងនឹងកើតឡើងក៏យើងមិនសូវកើតទុក្ខខ្លាំងដែរវាឧបមាដូចជាយើងមានម៉ែចាស់ហើយយើងគាត់ឈឺយូរហើយ10ឆ្នាំហើយអញ្ចឹងហើយយើងបានត្រៀមកាយត្រៀមចិត្តថាគាត់ថ្ងៃណាមួយនឹងលាចាកយើងទៅហើយយើងក៏បានប្រឹងប្រែងចាំគាត់អស់ពីសមត្ថភាពហើយដល់ពេលគាត់ធ្វើដំណើរទៅគឺយើងមិនសូវកើតទុក្ខខ្លាំងដែរដោយសារយើងបានត្រៀមទុកយ៉ាងណាជីវិតនឹងបើយើងបានត្រៀមទុកទេពេលការប្រព្រឹត្តនឹងមកដល់វាកើតទុក្ខខ្លាំងឬក៏មិនចាំបាច់ទេចាំបាច់ទៅរឿងប្រព្រឹត្តទេរឿងរ៉ាវក្នុងជីវិតនឹងដោយសារជីវិតនឹងវាអំប៉ាក់អំប៉ើកដូចយើងបើកឡានលើផ្លូវយើងវាកលិចកលុកកលាក់វាឡើងទួលចុះទួលវាមានផ្លូវស្ទះវាមានភ្លើងស្តុបអញ្ចឹងទៅហើយជីវិតហ្នឹងវាអញ្ចឹងវាមានរឿងដែលយើងត្រូវប្រឈមមុខជាប្រចាំថ្ងៃអញ្ចឹងហើយបើយើងចិត្តរបស់យើងនេះវាអត់រឹងមាំវារងទទួលឥទ្ធិពលពីអារម្មណ៍ខាងក្រៅហ្នឹងទាំងស្រុងពេកបើនិយាយពីថារាងកាយវិញវាអត់មានមុងស្ចងកុំឲ្យមូសខាំហើយដល់ចឹងគាត់នៅគេស្ដីបន្តិចគេថាបន្តិចគេធ្វើមិនត្រូវចិត្តបន្តិចមូម៉ៅក្ដៅក្ហាយកើតទុក្ខដោយសារតែរឿងរ៉ាវខាងក្រៅបន្តិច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 ចឹងសកោចខាំកូលូតគេមូសខាំកូលូតចឹងទៅយើងអត់មានអីការពារសោះចិត្តនឹងវាអត់មានអង្គតិកោរឿងរ៉ាវខាងក្រៅមកវាមានឥទ្ធិពលផ្ទាល់តែម្ដងបើយើងនៅផ្ទះអ្នកធំអញ្ចឹងគេដាក់កាមេរ៉ាគេដាក់សន្តិសុខមុននឹងឲ្យមនុស្សចូលក្នុងផ្ទះហ្នឹងគេសួរនាំមកពីណាពីណីយ៉ាងណាចិត្តរបស់យើងហ្នឹងជួនកាលយើងអត់បានឆែកមើលអ្វីដែលយើងយកមកទុកក្នុងគូក្បាលយកមកលេងចិត្តរបស់យើងរាល់ថ្ងៃនឹងបើយើងបដោយឲ្យពួកខ្មោចព្រាយបិសាចមកនៅមកលេងចិត្តយើងរាល់ថ្ងៃវាមកលងមកបលាចមកលួចប្លន់សេចក្តីសុខខឹងតិចទៅចំណែនតិចទៅស្អប់តិចទៅរវើរវាយស្មុគស្មាញភ័យព្រួយបារម្ភនឹងវាសិតតែជាបាក់ពួកព្រាយបិសាចមកលងបលាចជីកជន់លួចប្លន់សេចក្តីសុខពីចិត្តយើងទៅអញ្ចឹងតើយើងមានបញ្ញាស្មារតីសិក្សាពីការពិតនៃជីវិតមានពធនឹងនៅក្នុងខ្លួនជាប្រចាំ
ដាស់តឿនក្រើនរំលឹកពេលជួបបញ្ហារឿងរ៉ាវខឹងអីចឹងស្មារតីនឹងដឹងថាអូអញខឹងហ្នឹងចឹងវាជួយទប់យើងវាមិនដូចពីការមិនទាន់ស្ដាប់ធម៌សោះហ្នឹងគឺថាប្រងប្រាវអញខ្លាំងអញជេរអញអានាក៏អញខ្លាចដែរចឹងទៅឧទាហរណ៍ខ្ញុំគិតថាមើលស្លាយតិចបាទបងប្អូនបើមានសំណួរអីក៏អាចសួរបានណាខ្ញុំគិតថាឆ្លៀតពេលនឹងឆ្លើយបានខ្លះបើមានពេលវេលារយៈពេលនឹងមិនសូវបានជួបបងប្អូនច្រើនបាទជាឱកាសមួយដែលយើងបាននៅសល់មានជីវិតហើយយើងបានមានសុខភាពល្អយើងមានឱកាសស្វែងយល់ពីពធរពុជជីវិតនឹងបើយើងរស់នៅដោយគ្មានការអប់រំខ្លួនអប់រំចិត្តនឹងទេជីវិតនឹងមិនបានសុខទេតបើត្បិតថាមានលុយកាក់មានទ្រព្យសម្បត្តិកិត្តិយសខ្ពង់ខ្ពស់ខ្ញុំមិនដឹងថាភាពជួបច្រើនដែរអ្នកដែលមានទ្រព្យសម្បត្តិមានមុខមានមាត់នឹងបើណាបើខ្វះធោក្នុងខ្លួនហ្នឹងមិនបានសុខទេប្រមាណខែមុននោះទួជើអ្នកចម្រៀងការ៉េនោះស្លាប់ទៅ3ចង្អប់ហើយទៅពី3ទឹកហ្នឹងអ្នក design mode របស់អាមេរិកាំង3ក៏សម្លាប់ខ្លួនទៅសូរខ្វះលុយចាយថាមិនខ្វះទេប៉ុន្តែវាមានបញ្ហាទៅតាមផ្លូវចិត្តហ្នឹងចឹងបានយើងត្រូវព្យាយាមរៀបចំចិត្តគំនិតឲ្យបានល្អកុំឲ្យចិត្តនឹងវាស្មុគស្មាញនៅវាវាច្រើនពេកយើងមិនបានសុខទេហ៊ានទទួលស្គាល់ការពិតនៃជីវិតអ្វីដែលបានកើតឡើងមិនចេះតែបានតាមចិត្តយើងចង់រហូតកូនមិនចេះតែធ្វើត្រូវចិត្តយើងរហូតការងារវាមិនចេះតែបានដូចយើងចង់រហូតកូនចៅក៏មកវាមិនមែនចេះតែស្ដាប់ប្រកបយើងធ្វើដូចចិត្តយើងរហូតតែយើងនៅតែបដៅយើងនៅតែណែនាំយើងនៅតែជួយប្រាប់ចឹងប៉ុន្តែយើងត្រូវមានវិធីដោះសេចក្តីទុកពីក្នុងចិត្តរបស់យើងខ្ញុំប្រឹងជួយអស់ពីលទ្ធភាពឲ្យបើវិញអ្នកមិនអនុវត្តតាមទេនឹងកម្មអ្នកណាអ្នកនឹងទទួលទៅហ្នឹងហើយ